ព្រឹត្តិការណ៍ព័ត៌មានជាបន្តគឺតាក់ទងទៅនឹងឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍លើផ្លូវទឹកកាណូតពីរគ្រឿងបុកគ្នាបណ្តាលឲ្យស្លាប់ម្នាក់និងរងរបួស2នាក់នៅក្នុងក្រុងកំពង់ឆ្នាំងនៅថ្ងៃទី10ខែសីហាឆ្នាំ2017វេលាម៉ោងប្រហែលជា4រសៀលនៅចំណុចចុងកោះមានករណីគ្រោះថ្នាក់ចរាចរណ៍ទៅលើផ្លូវទឹកមួយរវាងកាណូតដឹកភ្ញៀវទេសចរនិងកាណូតដឹកភ្ញៀវសីកាបណ្តាលឲ្យខាងកាណូតដឹកភ្ញៀវសីកាស្លាប់ម្នាក់និងរងរបួសធ្ងន់ចំនួន2នាក់បាទតាមប្រភពព័ត៌មានពីសមាគមក៏បានដឹងថានៅថ្ងៃទី10ខែសីហាឆ្នាំ2017គឺមានពិធីមង្គលការមួយនៅក្នុងភូមិយួនស្ថិតនៅក្នុងភូមិចុងកោះនៅក្នុងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងលុះដល់ចប់កម្មវិធីមង្គលការម្ចាស់ដើមការក៏បានចម្លងភ្ញៀវមកផ្ទះវិញនៅពេលដែលមកដល់កន្លែងកាត់ហេតុក៏បានបុកជាមួយនឹងកាណូតមួយគ្រឿងទៀតកំពុងតែដឹកភ្ញៀវទេសចរកំសាន្តនៅតាមចាក់ដងទន្លេបណ្ដាលឲ្យលិចនិងមានមនុស្សម្នាក់ទៀតបានស្លាប់នឹងរងរបួសបែបនេះហើយការស្លាប់របស់ជនរងគ្រោះទំនងជាកាណូតបុកត្រូវនិងចាក់ជាមួយនឹងស្លាប់កាណូត